មីគីយើងគឺគាត់ទៅប្រកួតមួយចាំមើលហើយរងរបួសមិនទាន់បានជាសះស្បើយនៅឡើយទេបើយើងមកតាមមើលណាប៉ុន្តែគាត់ថាបើថាសះស្បើយ 100% ប្រហែលជាអត់ទេតែបើថាបើអាចគាត់ប្រកួតបាននេះបានអាហ្នឹងនេះគាត់ថាបើថាមើលទៅគឺស្ថានភាពរបស់គឺមិនទាន់បាន 100% មកវិញទេអញ្ចឹងណាបាទជិលគ្រូបើនិយាយពីភាគរយលោកគ្រូដាក់ភាគរយមួយមើលពីមុនមកលោកគ្រូតែងថាអូខ្ញុំដាក់ភាគរយបរទេសខ្ពស់ដូចស្អីខ្លាចខ្ញុំយកខ្មែរទៅសអីតាមហ្នឹងហើយអញ្ចឹងខ្ញុំថានេះខ្ញុំយកចិនទៀតចុះបាទខ្ញុំយកចិនឲ្យចិន 60% មេឃា 40% ចុះបាទដូចស្អីសអីតាមខ្ញុំទៀតចុះបាទខ្លាចគេជេរគ្រូអេខ្ញុំមិនទៅទលួយទៅប្លន់គេណាឲ្យខ្លាចគេជេរខ្ញុំគាត់និយាយរឿងកីឡាថាបាទបាទជម្រាបសួរលោកគ្រូមហាដឹងបាទជម្រាបសួរបងសុខសប្បាយទេគ្រូមួយរយៈកាលនេះបាទសុខសប្បាយបងមានអារម្មណ៍ stress យ៉ាងណាដែរឬថាចិត្តបើក្លឹបថ្មីផងលោកមានអារម្មណ៍សុបាយរំភើបអូសុបាយរំភើបវិញនេះអត់មានបញ្ហា stress កើតឡើងទេគ្រូបានបើក្លឹបបដាថាជាថ្មីមានអារម្មណ៍សុបាយចិត្តបាទលោកគ្រូហើយក្លឹបអាចថាមានតំណែងល្អឆាប់ឆាប់ណាស់លោកគ្រូបាទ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 ពាក់ព័ន្ធនឹងចិត្តម្នាក់លោកគ្រូវាមើលសុខហូចឥឡូវឃើញមកថោនទៀតហើយហើយគូនឹងលោកគ្រូបានមើលអត់ការប៉ះមួយមើលសុខហូចគ្រូខ្ញុំបានមើលគូនឹងចិននឹងល្អដោយបច្ចេកទេសផ្ដួលមើលសុខហូចឬគឺជាការផ្លត់ចៃដន្យណាមួយគ្រូអឺនិយាយចាំគឺចិនហ្នឹងបើយើងថាការផ្លត់មិនមែនជាការផ្លត់ទេបាទកំដាប់ដៃគាត់ល្អហ៎បាទយើងឃើញនៅនៅដារ៉ូត្រឡប់ចឹងហ្នឹងហូចទៅត្រឡប់អញ្ចឹងអូមិនមែនជារឿងថាត្រូវនិយាយភាសាថាចៃដន្យទេអញ្ចឹងបាទបាទបាទគឺគាត់ចេះគាត់ចេះច្បាស់របស់គាត់បច្ចេកទេសរបស់គាត់មែនគ្រូអញ្ចឹងសម្រាប់មកជួបជាមួយនឹងមេឃាគឺមេឃារៀងធ្វើការធន់តិចហើយបាទដោយសារតែកីឡាករចិននេះល្អកំដាប់ឲ្យធ្ងន់បាទកំដាប់ឲ្យធ្ងន់បាទបើនិយាយទៅអាចមេឃាអាចជួបហានិភ័យខ្ពស់បាទហានិភ័យខ្ពស់បាទបាទបាទហានិភ័យខ្ពស់មែនតើសម្រាប់កីឡាករតាមកប៉ះជាមួយកីឡាករចិនដូចនេះបាទបើហានិភ័យអាចនិយាយថាហានិភ័យតែដៃឬក្បាច់ផ្សេងដែរគ្រូឬមិនច្រើនបាទច្រើនមែនតើបាទហានិភ័យកីឡាករចិនហ្នឹងគឺគាត់មានទាត់ហើយនឹងដៃគាត់ល្អមែនតើអញ្ចឹងសម្រាប់មេឃាគឺប្រយ័ត្នគេគឺការទាត់ឲ្យវាយដៃតាមក្រោយបាទអញ្ចឹងបើគិតពីកាយសម្បទាកពស់កពអីមិនដែរគ្រូពីរនាក់នេះអឺនិយាយទៅយើងកពស់កពយើងឃើញទៅគឺវា50-50ទេវាមិនអាចលើខ្វះទេបានទេតែខាងផុតគឺមេឃាយើងគឺគាត់ទៅប្រកួតមួយចាំលើខ្លួនហើយរងរបួសមិនទាន់បានជាសះស្បើយនៅឡើយទេបើយើងមកតាមមើលណាប៉ុន្តែគាត់ថាបើថាសះស្បើយ 100% ប្រហែលជាអត់ទេតែបើថាបើអាចគាត់ប្រកួតបាននេះបានអាហ្នឹងនេះគាត់ថាបើថាមើលទៅគឺស្ថានភាពរបស់គឺមិនទាន់បាន 100% មកវិញទេអញ្ចឹងសះស្បើយ 100% ប្រហែលជាអត់ទេតែបើថាបើអាចគាត់ប្រកួតបាននេះបានអាហ្នឹងនេះគាត់ថាបើថាមើលទៅគឺស្ថានភាពរបស់គឺមិនទាន់បាន 100% មកវិញទេអញ្ចឹងអញ្ចឹងគឺអាចនឹងប៉ះកន្លែងដើមមកយ៉ាងទៅអាចនឹងគ្រោះថ្នាក់បាទលោកគ្រូមិនមែនតែនដោយលោកគ្រូលើកឡើងមិញបើតាមបបិសាលលោកគ្រូដែលកន្លងមកធ្លាប់ថាប្រកួតលក្ខណៈថាជាមួយដៃគូដែលស្វាត់ស្វាយយើងរៀងត្រមខ្លួនដែរអាចនិយាយថារយៈពេលប៉ុន្មានមិនយើងកាយសម្បទាចិត្តអារម្មណ៍យើងមកល្អដូចដើមវិញអឺយើងត្រូវប្រើការបរិញ្ញផ្លូវចិត្តទី1គឺការបរិញ្ញចិត្តទី2គឺការបង្ខំបានដល់ទី3គឺការមើលថែខ្លួនឯងបានរងមមឡើងវិញសិនហើយធ្វើការបង្ខំខ្លាំងគឺអាចមកវិញអញ្ចឹងទៅគាត់ទៅថ្មីថ្មីអញ្ចឹងមិនទាន់អាចហាមកវិញបើគាត់ប្រកួតឈ្នះជឿនពើគាត់ឈ្នះអញ្ចឹងណាបាទបាទហ្នឹងហើយខ្ញុំតែសម្រាប់ជួបជាមួយកីឡាករចិននេះគាត់ទៀតគឺហានិភ័យមែនទែនដោយសារតែកីឡាករចិននេះមិនមែនអន់ទេបាទហើយគេកំពុងតែឈ្នះឈ្នះយើងទៀតបាទគេកំពុងខ្ញុំជឿថាគូនេះប្រហែលជាល្អមើលខ្លាំងមែនទែនបាទបាទជិលគ្រូបើនិយាយពីភាគរយលោកគ្រូដាក់ភាគរយមួយមើលពីមុនមកលោកគ្រូតែងថាអូខ្ញុំដាក់ភាគរយបរទេសខ្ពស់ដូចស្អីខ
្លាច់ខ្ញុំយកខ្មែរទៅសយតាមហ្នឹងហើយអញ្ចឹងខ្ញុំថានេះខ្ញុំយកចិនទៀតចុះបាទខ្ញុំយកចិនឲ្យចិន 60% មេឃា 40% ចុះបាទតែថាឲ្យសយតាមខ្ញុំទៀតចុះបាទអត់ខ្លាចកាជេហ៎អេខ្ញុំមិនទៅទលួយទៅប្លន់គេណាឲ្យខ្លាចកាជេខ្ញុំគ្រាន់តែនិយាយរឿងកីឡាណាបាទកាជេហ្នឹងកាជេអ្នកដែលខ្ញុំទទួលខុសត្រូវខ្លួនឯងទៅបាទខ្ញុំមិនកាជេជាមួយណាខ្ញុំគ្រាន់តែពាក្យកីឡាអញ្ចឹងខ្ញុំគិតថាកីឡាកូចិនហ្នឹងខ្ញុំគិតថាគូនេះអាចមានរាប់អាចមានរាប់ណាតែទោះជាយ៉ាងណាគឺកីឡាកូចិនបាទអញ្ចឹងមានតែលោកគ្រូលើកនេះយកចិនទៀតហើយយកចិនទៀតហើយដើម្បីខ្មែរឈ្នះគឺច្រើនតែគូកីឡាករល្អល្អគឺខ្ញុំយកចិត្តយកបរទេសហើយបាទយកបរទេសដើម្បីឲ្យខ្មែរយើងឈ្នះព្រោះថាខ្លួនខ្ញុំសើយណាបាទសើយតាមខ្ញុំអញ្ចឹងខ្ញុំយកចិនតែតែលើកនេះគឺខ្ញុំមើលទៅឃើញថាសមត្ថភាពកីឡាករចិនគឺគាត់ល្អបាទគាត់ល្អបាទគឺលោកគ្រូសម្រាប់បងប្អូនខ្លាំងគាត់ហៅលោកគ្រូថាម៉ៃសគុណទី2មើលឬក៏បងប្អូនម៉ៃសគុណគ្រូមានអារម្មណ៍ហ្នឹងគ្រូម៉ៃសគុណគាត់រកលុយបានខ្ញុំមករកលុយបានហ្នឹងអញ្ចឹងណាខ្ញុំគាត់និយាយហ្នឹងបាទបាទម៉ៃសគុណគាត់រកលុយបានអញ្ចឹងណាគាត់ជីវិតរបស់គាត់គាត់អាចហៅអ្នកណាអីអ្នកណាបានជីវិតរបស់គាត់អញ្ចឹងណាបាទហ្នឹងជីវិតរបស់គាត់ទេយើងអត់ទៅប្រកាន់នឹងការបញ្ចេញមតិរបស់គាត់ទេបាទអញ្ចឹងណាបាទខ្ញុំយើងក្នុងនាមយើងជាមនុស្សដែលមហាជនគាត់មើលច្រើនអញ្ចឹងគឺគាត់ពីចិត្តមើលមើលតែពីចិត្តក៏មិនតែជារឿងសិតរបស់គាត់ចឹងខ្ញុំកំដរឲ្យរហូតបាទបាទរហូតបាទអឺគ្រូជាចុងក្រោយលោកគ្រូមានអីផ្ដាយផ្ដាំទៅកាន់បងប្អូនយើងយំខ្វាយតាក់តងនឹងគូមើលមេឃីប៉ះមួយចិត្តនេះខ្ញុំសូមផ្ដាំបងប្អូនហ្វេនហ្វេនខ្មែរទាំងអស់បាទកុំភ្លេចអីសោះបាទថ្ងៃមេឃីកូនជាមួយកីឡាកូនចិននេះបាទគឺបងប្អូនកុំភ្លេចទស្សនាបាទឲ្យបានច្រើនកកបាទគឺគូនេះគឺដឹងតែហានិភ័យបងប្អូនបាទដឹងតែហានិភ័យធំតែបងបាទបាទមិនរឿងលេងវាយក្នុងកីឡាកូចិនរបស់នេះបាទបាទបើត្រឡប់ក្រោយបន្តិចហ្នឹងគ្រូកាលមេឃាប៉ះមួយបុនហឿនលោកគ្រូយកមេឃាបាទអញ្ចឹងលោកគ្រូលើកនេះយកចិនបាទលើកនេះយកចិនតែថាខ្ញុំគិតថាមេឃាអាចនឹងជួបហានិភ័យបាទបាទអរគុណលោកគ្រូ